នស្រីមកលេងចែនិមលនេះអាចារ្យចាអបអរសាទរមកអូយ អូយបាច់ការមកទៀត អើយមកកាឲ្យនេះអូយ អ សកាត់ហេងហេងមក សុំដាក់អានេះ4 5អានេះ4 5ឲ្យបានអត់ខ្លាំង បើចុះខ្លាំងហ្មងខាងខាងនេះអូនអបអរសាទរពីនេះហ៎អាពេចហ៎ពេចមកដែរ ខ້ອຍថាគេហ្នឹង Congratulation ឡានថ្មីអរគុណច្រើនតែមេអូនិយាយទៅមកមេហៅមកលេងហើយមានបាច់ការសកាត់ទៀត អើយស្អាតនេះសុំមួយអាសុខាត់អើយស៊ីប៉ាវមែនអឺហើយអឺហាក់ពេចណាស់ហាអញអញអឺមិនទៅដល់ទៅដល់ក្លុកដល់ខ្នោចឹង មែនមានខ្ញុំក្នុងម្ដងហី ហ៎ អត់មានกินកាខ្ញុំហី អាចុះខិចគុកកណានឲ្យហួរហ្នឹង ហួរក៏ចង់មកកានេះ ឲ្យបាញ់អាំងប៉ាឲ្យហ្នឹង អង្ប៉ាចង់មកកា មេកុំនិយាយស្រួលជាមួយនិយាយស្រួលជាមួយចូលមេឯង អឺ ជួយ ធ្វើ ថានិយាយដែរ មកធ្វើមកអីចឹងមានមហូបពិសេសទៀតណាមានក្តាំឡាស្កាក្តាំឡាស្កាប្រោចង់មានទៀតមកមកមកទៅ ខ្ញុំចូលចិត្តត្រាំហ្នឹង អូចេះតែញមកស្រាប់ស្កតឡានសិតទីវីយោនេះនេះហ្នឹងឯង ក្តាំឡាស្កា ក្តាំឡាស្កាឲ្យកងនេះមកទៀតអូនចឹងហ่ะហ่ะអន ពេច អាប៉ិតអូយអូយប្រាក់គេលបង ជប់លឿនតឡាបងសិនឲ្យខ្ញុំទៅញ៉ាំហីខ្ញុំអត់ញ៉ាំហី អញមិនអត់ញ៉ាំ ជប់លឿនឡាបងសិនមិនជប់លឿនខ្ញុំផង ចៃរំលែកមកហើយញ៉ាំក្តាំក្តាំឡាស្កាពោតចាំញ៉ាំពោតក្តាំញ៉ាំចូល ប៉ាអើយលោកអើយគាត់ថាជប់លៀងឡានសិតអត់បានទៀតអូននេះ នេះសាច់កូនពីរហ្នឹងងប៉ុណ្ណឹង អឺ មក មកមកធ្វើមកធ្វើថា ពោតដូចក្របក្តាម អត់ទៅវិញ ហើយជួយចិត្តញ៉ាំជី អត់ចូលចិត្តទេ អញ្ចឹងញ៉ាំសបកក្តាម តែឡើយញ៉ាំទៅគេក្តាម ញ៉ាំសបកក្តាមបានផ្ទះដូចមីមុលបាទចង់បានផ្ទះទេអត់ ហូរញើនឹងចូលទៅហ្នឹងតែក៏ចង់ណាស់ក្តៅសាហាវ តែហូរញើសអត់ហូរម្សៅទេណាជាមួយនឹង Philly Cushion Glow Glass Skin យើងណានិយាយទៅតាំងពីព្រឹកមេងតាំងពីព្រឹកដោយសារអីថ្ងៃហ្នឹងមានការទៅថតនៅក្រៅដែរតែសំខាន់អូយនេះតបចូលតបចូល ទៅ មាត់ មាត់ហើយ អាឡូមក គាត់លនំយើងគាត់លងមាត់ចិត្តឆឹងហ្មង សំខាន់មេសាច់ម្សៅស្ដាងបិទបាំងស្នាមល្អសសាឡាដែលគាត់នៅរៀនក៏ប្រើបានដែរអត់ធ្ងន់មុខទេល្អ អត់ ខ្លាំង មុខទេណា មែនតើ អានេះប្រើទៅបានទាំងកម្មវិធីបានទាំងជប់លៀងបានទាំងទៅរៀនការពារកម្ដៅថ្ងៃមានក្នុងនឹងទៀតចង់អ្នកទាំងអស់គ្នាលាបហាត់កក់ក្រាស់សម្ស្មោកទេអ្នកទាំងនេះមើលតែមុខសិតមុខវីមុខអីអ្នកដែលគាត់លាបហើយនឹងអ្នកដែលគាត់លាបផ្សេងផ្សេងអ្នកប្រើប្រាស់ក៏ដោយមើលបានណាសូម្បីខ្ញុំខ្ញុំផាត់ជាប្រចាំនិយាយតនេះតបមុខស្អាត ហើយ សាហាវខ្លាំង ប្រើអស់ច្រើនណាស់អត់ចេះឡើងមុនសាច់មុនកាមទៅណាទេជាមួយនឹង cushion របស់យើងណាបងប្អូនប្រើមិនចាំថាអូយអូយប្រើច្រើនទៅខ្លាចឡើងមុននឹងច្រមុះសសព្រុសអត់ទេនិយាយមែនមានជាតិសេរ៉ូមនៅក្នុងនឹងទៀតត្រូវអត់មែន មានជាតិសេរ៉ូមនឹងចំស្បែកមុខទៀត OK អញ្ចឹងអ្នកនរគ្នាកុំភ្លេចសោះជាមួយនឹង Philly cushion តែទេថាពីមុនទៅណាមានតងសុកឈាមតគ្រាប់លើមានអាទឹកអាទឹកនេះចិត្តមកដល់ខ្មែរអ្នកទាំងអស់គ្នានេះញ៉ាំទៅសាច់សស្រួលញ៉ាំខាប់ឃ្លីសសំខាន់ញ៉ាំមកកញ្ចប់ស្មើនឹងសឹងថាយើងញ៉ាំ collagen ទូទៅសឹងថាស្មើនឹង10ដបនិយាយទៅបានផលសាហាវខ្លាំងមែនទែនញ៉ាំទៅសាច់សដុសកញ្ចក់ដុសដុសកញ្ចក់ដុសសក់ជួយឲ្យស្បែកថ្លាម៉ត់មកពេជ្រកណាញ៉ាំទៅ សំខាន់ពេលខ្ញុំញ៉ាំជាមួយនឹងអានេះខ្ញុំញ៉ាំម្ដងពីរគ្រាប់មេខ្ញុំញ៉ាំហើយស្បែកយើងចាប់ដើមភ្លឺពីខាងក្នុងមករបៀបថាពេលយើងស្បែកភ្លឺពីខាងក្នុងហើយលាបលេពីក្រៅទៀតវារត់តែសលឿនហ្មងហើយសំខាន់ហ្នឹងកញ្ចក់ខ្ញុំក៏ដោះលឿនសក់ខ្ញុំក៏ដោះលឿនហើយវាប្លែកហ្មងហើយមុខយើងក៏ចេញមកវារបៀបថាអាយើងមានស្នាមជាំខ្លាំងខ្លាំងវាព្រាលបន្តិចម្ដងតិចម្ដង សំខាន់ពេជ្រមកកញ្ចប់ស្មើញ៉ាំតងសុកឈាមគ្រាប់4គ្រាប់មកកញ្ចប់អានេះ ចឹងខ្ញុំញ៉ាំម្ដងខ្ញុំញ៉ាំតែពីរគ្រាប់ណាពេលព្រឹក ពីរគ្រាប់ចាំមកញ៉ាំនេះមកកញ្ចប់ OK ចឹងខ្ញុំសុំយក បានផលសាហាវខ្លាំងសុំយកនេះទៀតដល់ក៏ឲ្យសារតែមកប្រអប់នឹងផងតែចង់និយាយថាបងប្អូនទាំងអស់គ្នានេះញ៉ាំទៅបានផលសាហាវខ្លាំងមែនអត់និយាយលេងណាហើយតម្លៃធូរថ្លៃខ្លាំងមែនទែនមកប្រអប់នេះ10រៀលជាងផ្លាសារាជាង30ដុ 10 ល្លារ រៀលជាង Oh my god ហើយមកប្រអប់ក៏ប្រអប់ឡើងហើយទៅបីមកពេចលើស្បែកគាត់ថ្លៃគេមាត់សលងថ្លាខ្លាំងច្រើនខ្លាំងមែនតើនិយាយទៅញ៉ាំទៅស្បែកយើង healthy skin សុខភាពល្អរដូវមកទៀងសុទ្ធឈាមភ្លឺថ្លាខ្លាំងមែនតើហ្មងអរគុណក៏ប្រយងចាំសាក់ប្រើទាំងអស់គ្នាណាគុណភាពឲ្យអ៊ុយលេខ1ហ្មងសាច់សថ្លាចេញក្នុងដូចចាក់ថ្នាំជួសរោមខ្ញុំហ៊ានធានាហ្មង ហើយអ្នកដែលតម្សៅច្រើនខ្លាចឡើងមុនឡើងអីអាចបិទជាមួយនឹង Clay Mask Felix បាននិយាយទៅគូល្អខ្លាំងអានេះជួយបូតជាតិពុលចេញពីស្បែកមុខហើយជួយ clean នូនរោមបានស្អាតបើថាបិទពីយប់ផឹកឡើងតម្សៅទៅកម្មវិធីវិញអូនមុខ smooth សាហាវហ្មង ហើយផ្សិតធំយល្អ ហើយមេហើយសំខាន់បិទឲ្យមុខភ្លឺតង់អាឡងភ្លាមភ្លាមមកហើយសាច់សាច់ម៉ាស់ពេលយើងបិទ15នាទីវាស្ងួតតន្តោះមួយទឹកនោះសាច់ Clay Mask គឺថាបែកអូទឹកដោះគោ creamy ហ្មងនិយាយ និយាយទៅឡើងទុនទុនមុខទុនល្មើយហ្មងអានេះហើយបើជាតិពុលអស់ពីកំអៅសន្ទុះបាត់ស្បែកយើងខ្លាំងហ្មងគឺអត់ឲ្យកកស្ទះរញលលាប skin care បានផលខ្លាំង អ្នកដែលគាត់មានមុខរោកទួលល្មមឲ្យនឹងអាចសាកប្រើបាន នេះអ្នកប្រើ skin care អីគាត់បានផលអូនមកសាក់មកបិទ clay មកប្រើ skin care បានផលសាហាវខ្លាំង សំខាន់ណាស់ឈរជើងមកយូរឆ្នាំណាស់ផ្ទុះដោយសារគុណភាពហ្មងជាមួយនឹង 7ឆ្នាំ Clay Mask Felix ក្លែម Felix ខ្លាំង មែនទេ ដល់គ្នា នៅតែលក់ដាច់នៅតែផ្ទុះចឹងផ្ទុះខ្លាំងមែនតើហ្មង អញ្ចឹងចង់បាន Clay Mask ដែលល្អកុំភ្លេចសោះជាមួយនឹង Felix Clay Mask